ជំរាបសួរបងប្អូនបងប្អូនតាមគុំមកកានឆាណែល YouTube Opasthi ថ្ងៃនេះខ្ញុំបាទមកជាថ្មីទៀតហើយដើម្បីបង្ហាញបងប្អូនទាំងគ្នាតเตងជាមួយនឹងកម្មវិធីមួយដែលមានឈ្មោះថា AliExpress ដោយសារមានបងប្អូនយើងច្រើនสนับสนุนខ្ញុំធ្វើវីដេអូតเตងជាមួយនឹងការបញ្ជាទិញឥវ៉ាន់ពីប្រទេសចិនមកកានប្រទេសកូរ៉េជាមួយនឹងកម្មវិធី AliExpress ថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូបង្ហាញបងប្អូនទាំងគ្នាតเตងជាមួយនឹងកម្មវិធីនឹង ហើយមុននឹងចូលទៅដល់វីដេអូបងប្អូនបងប្អូននរមើលវីដេអូនឹងថ្មីបងប្អូនកុំភ្លេចចុច subscribe like share ឲ្យម្នាក់មួយផងហើយខ្ញុំនឹងធ្វើការបង្ហោះវីដេអូបន្តបន្តទៅពេលក្រោយៗទៀតហើយខ្ញុំក៏អស្ចារ្យបងប្អូនបងប្អូនអាចដែរថាខ្ញុំយឺតយ៉ាវបង្ហោះវីដេអូតែថាខ្ញុំរវល់ធ្វើការច្រើនដោយបងប្អូនបងប្អូនដូចនេះខ្ញុំធ្វើការយុបអីចឹងណាទៅពេលទៅខ្ញុំអាចសូវមានពេលសម្រាប់ក្នុងការធ្វើវីដេអូបង្ហាញបងប្អូនបងប្អូន ហើយចੰកការតបឆាតតបអីបើសិនជាយឺតចៅអរជាស្រ័យបងប្អូនបងប្អូនណាអឺឥឡូវនេះកុំឲ្យខាតពេលយើងចូលទៅតាមវីដេអូឲ្យបងប្អូនទាំងគ្នាទៅមុនតបងបងប្អូនត្រូវទៅដោនឡូតកម្មវិធី Ali Express ជាមួយមុនសិនបងប្អូនចូលទៅតាមទូរស័ព្ទដៃបើ iPhone បងប្អូនចូលទៅតាម App Store បើសិនជាបងប្អូនប្រើប្រាស់ជាមួយនឹង Samsung ឬក LG បងប្អូនចូលទៅ Play Store មកបងប្អូនចុច Search វាមកហើយបន្ទាប់មកទៀតបងប្អូនវាយពាក្យថា Ali Express នេះបងប្អូន Ali Express បងប្អូនចុច search មកគឺវាមាន logo នឹងរូបបែបនេះបងប្អូនធ្វើការ download វាមកឥឡូវនេះគឺខ្ញុំ download ពេញរួចរាល់ហើយឥឡូវយើងចូលទៅតាមកម្មវិធីតែម្ដងទៅបងប្អូនចូលមកហើយបន្តមកទៀតបងប្អូនចុចលើពាក្យថា allow ហើយបន្តមកទៀតបងប្អូនចុចលើពាក្យថា confirm មក โอเคបន្តពីមកដល់កន្លែងហ្នឹងគឺវិ chainId ជីទម្រងបែបនេះហើយក៏ប៉ុន្តែទម្រងបែបនេះគឺបងប្អូនបានមកត្រឹមមើលសិនទេបងប្អូនអត់តวนអាចអាចធ្វើការប្រជាទិញទេទី1គឺបងប្អូនអាចត្រូវបង្កើត account ឲ្យជាមុនសិនបងប្អូនទាំងគ្នាបងប្អូនចុចទៅលើពាក្យថាអានេះ account account ខាងក្រោមហ្នឹងបងប្អូនចុចទៅលើសញ្ញារូបកបាមកនេះខាងក្រោមមកគេមក ហើយបន្តមកទៀតអឺយើងកាលនេះគឺវាដាក់ប្រទេសកូរ៉េស្វែងប្រវត្តិឯកសារយើងនៅក្នុងប្រទេសកូរ៉េដើម្បីអាចធ្វើការចុះឈ្មោះបានបងប្អូនចុចទៅលើពាក្យថា sign in មកហើយបន្តមកទៀតអឺបងប្អូនចុចទៅលើពាក្យថាអឺដើម្បី register account <coughs> ណាបងប្អូនទាំងអស់គ្នាយើងចុចទៅលើនេះ agree ទាំងអស់មកយើងចុច agree ខាងលើនេះចុច agree វាទាំងអស់មក នេះយើងចុចអាខាងក្រោមនេះក៏បានដែរចុចខាងក្រោមទៅវាគ្រីសទាំងអស់ហើយបន្តមកទៀតបងប្អូនចុចលើពាក្យថា acquire and continue <coughs> មកអាហ្នឹងមិនសិនទេយើងរើសជាភាសាអង់គ្លេសណាហើយបន្តមកទៀតវាឲ្យបងប្អូនធ្វើការដាក់ email ហើយនិង password ហើយ email ហ្នឹងខ្ញុំសូមប្រាប់បងប្អូនបងប្អូនថា email នឹងត្រូវតែជា email ដែលបងប្អូនបងប្អូនទទួលតែប្រើប្រាស់ ហើយជាអ៊ីមែលរបស់បងប្អូនដល់គ្នាដែលបងប្អូនកំពុងប្រើដែលអាចទៅទូរស័ព្ទអីបានណាបងប្អូនត្រូវតែដាក់អ៊ីមែលបងប្អូនប្រើពួកអីនៅពេលដែលយើងផ្លេចលេខកូដឬក៏យើងកំងអីវ៉ាន់កំងអីចឹងទៅគឺវានឹងផ្ញើសារមកចូលដល់អ៊ីមែលហ្នឹងហើយយើងអាចឆែកមើលបានអញ្ចឹងទៅបងប្អូនត្រូវតែដាក់អ៊ីមែលដែលបងប្អូនកំពុងប្រើហើយចំពោះហ្នឹងផាសវឺតហ្នឹងមិនមែនផាសវឺតរបស់ Gmail ទេគឺជាផាសវឺតដែលបងប្អូនទាំងគ្នាដាក់នៅក្នុងកម្មវិធី អរអរ Ali Express ហ្នឹងបងប្អូនដាក់អ៊ីមែលអីក៏ដាក់ផាសវ័រដអីក៏បានដែរដាក់ជាអក្សរធំមួយមកហើយបន្តមកទៀតដាក់អក្សរតូច3 4មកហើយលេខ 2B ខ្ទង់ទៅហើយនិមិត្តសញ្ញាមួយចាំខ្ញុំដាក់ឧទាហរណ៍ឲ្យកបាណាបងប្អូនមើលបងប្អូនអាចធ្វើការដាក់ឲ្យបរハបរハនឹងបានបន្ទាប់ពីយើងដាក់រួចរាល់ហើយយើងចុចលើពាក្យថា Agree and Create Account តោះដល់ហ្នឹងយើងវាយបញ្ចូលអាជីម៉ានិងផាសវ័រដ โอเคឥឡូវហ្នឹងគឺយើងបានបង្កើត account រួយរាល់ឡាយបងប្អូនតាគ្នាយើងចុចកន្លែងនេះដើម្បីដូររូបភាពក៏បានស្រេចចិត្តបើសិនជាបងប្អូនចង់ប្ដូរដាក់រូបភាពអីក៏បានដែរស្រេចតែចិត្តជាងយើងមិនបាច់ចាំដាក់ក៏វាអត់បញ្ហាអីដែរក៏ប៉ុន្តែអាហ្នឹងគឺយើងរករូបមួយដាក់មកឧទាហរណ៍ខ្ញុំដាក់រូបនេះមក ណ៎ងហើយបន្តមកទៀតយើងធ្វើការជឿរើសភេទក៏បានយើងចង់ដាក់អឺអីដែលសំខាន់ហ្នឹងបងប្អូនបងប្អូនគ្នាគឺយើងត្រូវដាក់ស៊ីភីងអាត្រាស់នេះស៊ីភីងអាត្រាស់ហ្នឹងគឺយើងត្រូវដាក់ឲ្យហើយក៏បានឬក៏ចាំពេលដែលយើងទិញថ្ងៃវ័នយើងចាំដាក់ឲ្យពេលក្រោយក៏បានដែរតែបើសិនយល់អងបងប្អូនដាក់មុនក៏បានដែរអាហ្នឹងហើយយើងចុចលុបពាក្យថា add a new address មក អបអរម្ដងទៀតកន្លែងនេះគឺកូរ៉េរួយរាល់ឡាយវិដាប្រទេសកូរ៉េរួយរាល់ឡាយបើសិនជាបងប្អូនអឺទិញទៅដាក់នៅប្រទេសខ្មែរបងប្អូនជឿរឺយល់ជាកម្ពុជាអញ្ចឹងទៅអានឹងស្រាចិត្តបងប្អូនបងប្អូននេះហើយចំពោះកន្លែងអឺអឺអឺ Uh, container name ហ្នឹងបងប្អូនត្រូវតែដាក់ឈ្មោះបងប្អូនទាំងគ្នាបងប្អូនអាចដាក់ឈ្មោះអីក៏បានដែរតែបើយកល្អបងប្អូនដាក់ឈ្មោះពេញបងប្អូនទាំងគ្នាទៅវាងាយស្រួលក្នុងការប្រើប្រាស់ចឹងហ្នឹងណាហើយចំពោះលេខទូរស័ព្ទនេះគឺវាដាក់អា +82 ហ្នឹងគឺជាលេខរបស់កូរ៉េហើយស្រាជាងបងប្អូនទាំងគ្នាហើយយើងដាក់លេខរបស់យើងមកអីទៅដាក់លេខទូរស័ព្ទដៃរបស់យើងមកបន្ទាប់ពីយើងដាក់រួចហើយយើង ចុចទៅលើពាក្យថារីជារីជាអានហ្នឹងឬសញ្ជាតិហ្នឹងអឺរើសតំបន់ហ្នឹងយើងនៅតំបន់ណាយើងដាក់តំបន់ហ្នឹងមកវាមានតំបន់ជាច្រើនដែលឲ្យយើងរើសខ្ញុំនៅខាងឈូងបុកយើងរើសឲ្យឈូងបុកចឹងមកហើយបន្តមកទៀតយើងរើសតំបន់បន្តទៀតយើងនៅខាងស្រុកអីដែលចិត្តមកយើងរើសមកនៅជីនឆុនចឹងមកគឺវាដាក់នៅកន្លែងហ្នឹងហើយស្រាចឹងបងប្អូនបងប្អូនហើយបន្តមកទៀតបងប្អូនដាក់បន្តបន្តមកទៀតមក កាលនេះខ្ញុំរើសបន្តថែម នៅងាបងប្អូនដល់គ្នានេះគឺយើងបានដាក់អាស័យដ្ឋានបញ្ចូលទៀតហើយហើយចំពោះកន្លែងនេះស៊ីបកូតរបស់វាគឺវាចេញស្វ័យប្រវត្តិនៅពេលដែលយើងដាក់អាស័យដ្ឋានត្រឹមត្រូវហើយគឺវាចេញស៊ីបកូតមកស្រេចហើយហើយកន្លែងនេះគឺឈ្មោះរបស់ក្រុមហ៊ុនរបស់យើងឬក៏យើងនៅកផាត់ធឺអញ្ចឹងទៅយើងដាក់បន្ថែមមកបើមិនតែយើងនៅរោងចក្រយើងដាក់ឈ្មោះរោងចក្រអញ្ចឹងទៅដូចខ្ញុំនៅរោងចក្រអញ្ចឹងខ្ញុំដាក់បន្ថែមឲ្យឈ្មោះរោងចក្ររបស់ខ្ញុំអញ្ចឹងទៅ បាទណឹងហើយបងប្អូនតាមគ្នាបន្តពីយើងប្រពេញឈ្មោះលេខទូរស័ព្ទអាសយដ្ឋានអីត្រឹមត្រូវឲ្យខាងនេះហើយយើងដាក់ថ្ងៃខែឆ្នាំកំណើតរបស់យើងមកយើងចុចលឺវាជាងមកត្រូវមកវាចេញនៅកែងខាងក្រោមនេះបងប្អូនទៅជ្រើសរើសមកយើងចុចជាងមកយើងថយមកជាងនេះយើងចុចលឺនេះទៅលឿនយើងថយមកឆ្នាំយើងកើតឆ្នាំហ្មងយើងដាក់មកតែតែចិត្តយើងយើងដាក់ស្ម ਾਨ ស្ម ਾਨ ក៏បានដែរអាហ្នឹងណា បន្ទាប់ពីយើងដាក់ដាន់ចាំមកយើងចុចលើពាក្យថា sale ខាងក្រៅនេះយើងចុចបើកអានេះណាកុំភ្លេចចុចបើកអានេះទាំងអស់មកបើកទាំងពីរជាងមកហើយយើងចុចពាក្យ sale អូខេឥឡូវហ្នឹងគឺអឺអាស័យដ្ឋានរបស់យើងហ្នឹងគឺបានភ្ជាប់រីយរលហើយបងប្អូនទាំងគ្នាបន្ទាប់ពីយើងបានភ្ជាប់រីយរលឲ្យបងប្អូនទាំងគ្នាអាចធ្វើការនេះគឺយើងទទួលបាន ocoupon ឲ្យតែយើងអត់តរប្រើទេយើងចុចខ្វែងវាសិនមក តោះមកទៀតយើងទៅជ្រើសរើសរហើយវ៉ាន់ដែរបងប្អូនណាចង់បងប្អូនចង់តិញហើយចំពោះលុយហ្នឹងបងប្អូនអាចបដូរទៅជាលុយដុល្លារក៏បានកូរ៉េក៏បានបងប្អូននេះយើងចុចខាងពី account ចាំមកហើយយើងចុចអាសញ្ញានេះអាសញ្ញារូបដូចសាវហ្នឹងចុចលើវាមកហើយបន្តមកទៀតបងប្អូនអាចធ្វើការកែសម្រួលបាននៅកន្លែងនេះកន្លែងនេះគេដាក់ថា Korean Lee ហ្នឹងបងប្អូនចុចបដូរដាក់ ជាដុល្លារក៏បានដែរអាហ្នឹងបើសិនតែបងប្អូនគិតថាចង់ដាក់ជាដុល្លារអាហ្នឹងបើសិនតែយើងចង់ដូរជាដុល្លារបងប្អូនជ្រើសមកនៅខាងក្រោមហ្នឹងវាមានអាជាដុល្លារជាកូរ៉េជាអីច្រើននៅក្នុងហ្នឹងបងប្អូនឆ្លៃទៅបងប្អូនចង់បើក ហើយចំពោះកន្លែង language ហ្នឹងបងប្អូនអាចធ្វើការចុចបដូរលើវាមកបងប្អូនដាក់ភាសាអង់គ្លេសក៏បានឬក៏បងប្អូនដាក់ភាសាកូរ៉េក៏បានស្រេចតែបងប្អូនបាទគ្នាបើមិនដូច្នេះបងប្អូនណាចេះភាសាអីបងប្អូនដាក់នឹងទៅក៏ប៉ុន្តែវាអត់មានភាសាអាខ្មែរជាតិរបស់យើងក៏ប៉ុន្តែវាមានភាសាអង់គ្លេសនិងភាសាកូរ៉េសម្រាប់បងប្អូនមើលហើយបន្តមកទៀតបងប្អូនអោសមើលខាងក្រៅវាដូចជាអត់មានអីបន្ថែមទៀតទេសម្រាប់ធ្វើការផ្លាស់ប្ដូរ ហើយចំពោះអាស័យដ្ឋានរបស់យើងហ្នឹងគឺវាមានស្រេចររឡហើយបើសិនជាបងប្អូនចង់បន្ថែមទៀតបងប្អូនចុចលឿពាក្យថា add new address ចឹងមកហើយបងប្អូនបំពេញឲ្យបែបបំតតាមហ្នឹងចឹងទៀតទៅអាហ្នឹងបើសិនជាបងប្អូននឹងទិញឲ្យអ្នកផ្សេងឬកម្មិទ្ធិណាចឹងហ្នឹងណាយើងចុចអាហ្នឹងបើសិនជាបងប្អូនមានបើសិនជាអត់តបងប្អូនមានតែមួយតបងប្អូនអាចចុចថយមកគឺវាមានអាស័យដ្ឋានយើងតែមួយស្រេចហ្នឹងហើយយើងចុច back មកហើយឥឡូវអីដែលយើងត្រូវធ្វើគឺយើងទៅជ្រើសរើសឯវ៉ាន់ អើដើម្បីធ្វើការទិញហើយនឹងបពពេញឲ្យជាមួយនឹង credit card របស់យើងតោះឥឡូវនេះខ្ញុំឧទាហរណ៍ឲ្យវ៉ាន់នេះមួយត្រណប់ជើងនេះបងប្អូនបងប្អូនទាំងគ្នាហើយបន្តមកទៀតបងប្អូនមើលមកកន្លែងនេះនេះវាដាក់តម្លៃនៅកន្លែងនេះហើយចម្ពោះអានេះបងប្អូននេះគឺ sip បើស្ិនជាបងប្អូន អាធ្វើការតេញគឺវាដាក់មកដល់ប៉ះជាខ្ទង់នេះប៉ះជាខ្ទង់ថ្ងៃ12ខែខែ4ខែអីចឹងទៅគឺវាចាប់ដាំផ្ញើមកហើយហើយកំឡុងពេលផ្ញើហ្នឹងគឺវាយឺតលឿនគឺអាស្រ័យទៅតាមអឺអឺអឺអាយវ៉ាន់បងប្អូនទាំងគ្នាក៏ប៉ុន្តែដោយសារឥឡូវដោយសារកូវីដចឹងប៉ះជាយូរបងប្អូនទាំងគ្នាអាចខ្ទង់មួយខែទៅ2ខែបានវាមកដល់ ការពីមុនគឺផាច់ខ្ទង់25ថ្ងៃគឺវាផ្ញើមកដល់ហើយក៏មិនតែឡូវដោយសារអកូវីដញុំធ្លប់ពេញម្ដងហើយគឺតាមមែនទិញតាមអាលីអេ екс ប្រេសញុំទិញតាមកាមធីវិសហ្នឹងគឺរយៈពេលខ្ទង់2ខែបានមកដល់អញ្ចឹងហើយគឺវាមានការយឺតចាយអញ្ចឹងពេលបងប្អូនទិញហើយបើសិនញុំមកយឺតទេបងប្អូនកុំឆ្ងល់អីអានឹងដោយសារកូវីដអ៊ីចឹងទៅតោះឥឡូវនេះញុំជ្រើសរើសមួយឲ្យបងប្អូនមើល នេះវាមានជាប្រភេទពណ៌នេះវាមានប្រមាណពណ៌ហ្នឹងវាដាក់នៅខាងហ្នឹងឯងបងប្អូនឆ្លាញ់ពណ៌ណាដាក់ពណ៌ហ្នឹងមកយើងយកពណ៌ក្រហមជាមកឧទាហរណ៍ហើយចម្ពោះទំភុំនេះបងប្អូនទាំងអស់គ្នាទំភុំវាដាក់ចាប់ពីលេខ37ដល់លេខ47ហើយបើសិនជាយើងនៅកូរ៉េគេភាគច្រើនគេប្រើលេខចឹងឯងគេប្រើ250 255 260 270អីចឹងតើហ្នឹងហើយបងប្អូនចង់ដឹងថាលេខមួយណាដែលត្រូវនឹងជើងបងប្អូនទាំងគ្នាបងប្អូនចុចឬពាក្យថា អឺសាយ chat នេះបងប្អូនចុចលឿវាមកចុចលឿវាមកបងប្អូនបងប្អូនតែតិចនេះបងប្អូនបងប្អូនមើលមកខាងនេះមកហើយចំពោះដំណុំនេះបងប្អូនមើលតាមនេះបើសិនជាបងប្អូនទាំងគ្នាពាក់លេខ260 265 265បងប្អូននឹងជ្រើសរើសលេខ43បើសិនជាបងប្អូនពាក់លេខ270បងប្អូននឹងលេខ44 បើសិនបងប្អូនពាក់លេខអឺ280អីណាបងប្អូនជាលេខ47អីចឹងតែអាហ្នឹងវាមានទំហំតាមហ្នឹងបងប្អូនមើលអានេះគឺជាប្រភេទអ៊ីញទេអានេះបើយើងဖြាកច្រើននៅកូរ៉េគឺប្រើសង់ទីម៉ែត្របងប្អូនជ្រើសយកនេះមកបើសិនតែបងប្អូនពាក់លេខ265ឧទាហរណ៍ណាខ្ញុំពាក់ពេលលេខ265ខ្ញុំរើសលេខ43មកខ្ញុំចុចបੈកអ៊ីវិញមកហើយខ្ញុំចុចលើពាក្យលេខ43មក នេះបងប្អូនតាមគ្នានេះគឺវាដាក់26.5សង់ទីម៉ែត្រហ្នឹងអាហ្នឹងគឺ265ហើយហើយបន្តមកទៀតបើសិនជាបងប្អូនចង់តែងបងប្អូនចុចលើពាក្យថា Buy Now ក៏ប៉ុន្តែបើសិនជាយើងអត់តន់ចង់តែងទេយើងរើសឯវ៉ាន់ផ្សេងទៀតយើងតែងយីរើសរយពាក្យ Add to cart នេះមក Add to cart នេះមកគឺវានឹងចូលទៅក្នុងកន្ត្រកនេះបងប្អូនតាមគ្នាពេលចុចលើកន្ត្រកនេះមក អឺគ្រឿងវាមានអានេះវាមាននៅក្នុងនឹងហ هاي បងប្អូនអាចជ្រើសរើសឯបានផ្សេងទៀតដើម្បីអែតចូលក្នុងកត្រក្នុងបានដូចគ្នាបើមិនយបងប្អូនឲ្យចង់ទិញអាផ្សេងទៀតបងប្អូនអាចជ្រើសមើលឯបានផ្សេងទៀតទៅវាមានច្រើនមែនទែនក្នុងអាអាលីអេសប្រេសហ្នឹងបងប្អូនអាចចង់ទិញជាខោអាវក៏បានចង់ទិញជាអីក៏បានស្រេចចិត្តបងប្អូនទាំងគ្នា ឥឡូវខ្ញុំឧទាហរណ៍ចំពោះអាវនេះឲ្យបងប្អូនមើលមួយឥឡូវយើងចុចលឺវាមកវាមាន4ពោះហើយយើងឆ្លាំងពោះអីយើងរើសជ្រើសពាន់នឹងមកវាមាននៅទំហំនេះ S M L អីដូចតែគ្នាទេអត់សូវខុសគ្នាច្រើនទេអាហ្នឹងហើយយើងយក M មកឆ្លាំងចិត្តយើងហើយបន្តមកទៀតយើងចង់តិញឬក៏យើងអេតចូលកន្ត្រក់បើយើងអេតចូលកន្ត្រក់យើងយកនេះបើមិនហើយយើងតិញយើងយកនេះយើងអេតចូលកន្ត្រក់ទៀតមកហើយយើងចុច OK បន្តមកឥឡូវហ្នឹងគឺយើងបានជ្រើសរើសឥវ៉ាន់ហើយក៏ប៉ុន្តែបងប្អូនណាចង់ទិញច្រើនបងអូនរើសច្រើនទៅក៏ប៉ុន្តែសម្រាប់ខ្ញុំខ្ញុំអត់ទិញច្រើនទេខ្ញុំគ្រាន់តែធ្វើវីដេអូបង្ហាញបងប្អូនតែគ្នាឥឡូវយើងចុចកត្រកមកហើយគឺវាមានឥវ៉ាន់2នេះសម្រាប់អឺឲ្យបងប្អូនមើលអានេះគឺតម្លៃអាវនេះហើយនេះគឺជាតម្លៃអាធ្នោបជើងនេះហើយកាលនេះវាដាក់ថា free shipping ហ្នឹងបានន័យថា ចុះចំពោះថ្លៃដឹកជញ្ជូនគឺវាឥតគិតលុយបងប្អូនបងប្អូនននេះវាដាក់ហ្វ្រីស៊ីភីងអញ្ចឹងតែបើសិនវាដាក់គិតលុយគឺវាបូកស៊ីភីងនៅក្នុងនឹងស្រាប់ហើយតោះឥឡូវហ្នឹងយើងដល់បីតិញយើងគ្រិសលើវាមួយមកអូខេបន្ទាប់ពីយើងបានអាចរួចរាល់ហើយបងប្អូនបងប្អូនឥឡូវហ្នឹងគឺវាអស់25000នេះយើងចុចលើពាក្យថា check out នេះ โอเคទៅពីយើងចុច check out ហើយបើសិនជាបងប្អូនដាក់អតនដាក់អស័យដ្ឋានណាកន្លែងនេះគឺវាអោយបងប្អូនដាក់អស័យដ្ឋានជាមុនសិនកុំតែរ ሳ មិនពេលដែលយើងចូលមកបង្កើតកម្មវិធីគឺយើងបានដាក់អស័យដ្ឋានរួចរាល់ហើយអញ្ចឹងទៅគឺវាមិនបបាក់សម្រាប់បងប្អូនធ្វើកែដាក់ទៀតទេអាហ្នឹងណាហើយចំពោះអស័យដ្ឋានគឺរួចរាល់ហើយដែលសំខាន់គឺយើងចុចលើពាក្យថា select payment method នេះ អ <laughs> ើគឺយើងអាចជ្រើសរើសការផេលុយនេះបងប្អូនតាមគ្នាហើយយើងអាចធ្វើការជ្រើសផេលុយយើងចុចលើវាមកហើយបើសិនជាបងប្អូនមានកាកៅផេបើសិនជាបងប្អូនជាប់កាកៅផេហ្នឹងគឺងាយស្រួលមែនតើគឺបងប្អូនចុចទៅលើកាកៅផេមកគឺវានឹងអាចវីលូតសម្រាប់ឲ្យយើងធ្វើការកាត់លុយតែម្ដងកុំតាមបើសិនជាបងប្អូនមានកាកៅផេបងប្អូនមានវិសា卡បងប្អូនជ្រើសរើសជានេះ Add a new card នេះ បងប្អូនចុចលើវាមកហើយបន្តមកទៀតបងប្អូនត្រូវដាក់កាតធនាគារបងប្អូនបងប្អូនចូលហើយចំពោះកាតធនាគារបងប្អូនបងប្អូនត្រូវតែជា Visa Card ឬក៏ Mastercard ហើយចំពោះ Visa Card ឬក៏ Mastercard បងប្អូនមើលទៅលើកាតធនាគារបងប្អូនបងប្អូនត្រូវចំពោះកាតធនាគារនៅកូរ៉េភាកចានគឺវាមាន Visa Card និង Mastercard ស្រាប់ហើយក៏ប៉ុន្តែបើមិនចំពោះកាតធនាគារខ្លះក៏វាមិនអាចប្រើបានដែរបងប្អូនបងប្អូនទោះបីជាវាមាន អោវិសា卡ឬ Master Card ក៏ដែរវាដាក់លឿននឹងអញ្ចឹងមែនណាក៏ប៉ុន្តែពេលដែលយើងភ្ជាប់ទៅគឺវាទិញមិនបានទេវាអត់កាត់លុយអញ្ចឹងណាក៏ប៉ុន្តែបើសិនជាបងប្អូនចង់បង្កើតបងប្អូនទៅធនាគារទៅបងប្អូនប្រហែលគេថាជួយបង្កើតវិសា卡ឲ្យខ្ញុំមួយអញ្ចឹងទៅគឺគេនឹងរៀបចំជូនបងប្អូនបងប្អូនទាំងគ្នាហើយចំពោះការកាត់វិសា卡ហ្នឹងបងប្អូនដែលមាន卡របស់ធនាគារនៅខ្មែរក៏អាចប្រើបានបងប្អូនទាំងគ្នាដូចជា អ uh, ហើយចំពោះ card holder holder name ហ្នឹងបងប្អូនគឺជាឈ្មោះរបស់យើងណាបងប្អូនទៅវាយឈ្មោះរបស់យើងចូលមកវាយឈ្មោះពេញរបស់យើងឈ្មោះពេញអក្សរធំទាំងអស់មកបងប្អូនវាយវាបញ្ចូលមកហើយចំពោះកន្លែងនេះគឺជាការផត់កណាត់របស់ card បងប្អូនទៅជ្រើសមកកាតយើងផត់កណាត់ថ្ងៃណាយើងជ្រើសដាក់មក អញ្ចឹងអាកន្លែងហ្នឹងយើងជ្រើសការផុតកណាត់របស់卡តណានៅលើ卡តរបស់យើងគឺវាមានខែនិងឆ្នាំហើយបងប្អូនជ្រើសយកមកហើយចំពោះ security card ហ្នឹងគឺលេខ cvv ហ្នឹងគឺជាលេខ3ខ្ទង់ដែលបងប្អូនចុចលើវាមកគឺវាប្រាប់ហ្នឹងគឺជាលេខ3ខ្ទង់នៅខាងក្រោយ卡តបងប្អូនទាំងគ្នាបងប្អូនដាក់បញ្ចូលមកវាមានលេខ3ខ្ទង់ណា បងប្អូនដាក់បញ្ចូលមកលេខ CVV ហ្នឹងខ្លះអាចមាន4តែភាគច្រើនគឺវាមានតែ3ខ្ទង់បងប្អូនបងប្អូនយើងដាក់ចូលមកបន្ទាប់ពីយើងដាក់卡ដាក់卡ចូលឲ្យឈ្មោះចូលឲ្យជាមួយនឹងលេខ CVV រួចរាល់ហើយបងប្អូនចុចដានមកហើយតោះមកទៀតវានឹងជាប់លេខហើយតោះឥឡូវនេះខ្ញុំបព្វពេញឲ្យបងប្អូនមើល អូខេបងប្អូនបងប្អូនតាមពីយើងប្រពាញ់រួយរាល់ហើយកន្លែងនេះគឺវាជាប់កាតយើងស្វែងប្រវត្តិឃើញងបងប្អូនតាមគ្នាហើយនេះគឺជាកាតទនេគីដែលយើងបានដាក់មិនហ្នឹងគឺវាជាប់នៅនឹងស្វែងប្រវត្តិហើយកន្លែងហ្នឹងបងប្អូនតាមគ្នាហើយបើសិនជាបងប្អូនដាក់អត់បានដាក់អត់បានគឺវាចេញនេះតម្រូវបែបនេះវាចេញឈ្មោះចា៎វាចេញកាតទនេគីរបស់យើងហ្នឹងគឺมันអាចប្រើបានទេអញ្ចឹងទៅបងប្អូនតាមគ្នា គួរតែររអាកាតនេគីផ្សេងឬក៏បងប្អូនឡើងទៅធនេគីដើម្បីឲ្យគេបកការតអូវីសាការតឲ្យយើងមួយទៀតដើម្បីឲ្យយើងអាចប្រប្រាស់បានចឹងណាបងប្អូនបងប្អូនឲ្យបន្តពីយើងប្រពင့်អស័យឋានអាចឈ្មោះកាតនេគីរុយរល់ហើយហើយនឹងរើសអីវ៉ាន់អីត្រឹមត្រូវហើយបងប្អូនជួយទៅពីថា플레이ណៅទៅគឺវានឹងទិញឲ្យស្វាយប្រវត្តិហើយគឺងីស្រួលមែនទែនបងប្អូនបងប្អូនមិនអសាមញាំអីច րան ទេ ហើយចំពោះខ្ញុំខ្ញុំអត់သိទេបងប្អូនថាគ្នារសាឲ្យខ្ញុំជិតដល់ថ្ងៃទៅផ្ទះហើយអញ្ចឹងទៅគឺมันអាចនៅទៅទួយវ័ននឹងបានហើយបងប្អូនបងប្អូនគ្នាអញ្ចឹងទៅខ្ញុំត្រូវទៅផ្ទះមុននឹងវ័ននឹងមកដល់ហ្នឹងទៅបើមិនតែខ្ញុំទៅផ្ទះមុនទៅវ័នមកដល់អញ្ចឹងទៅខ្ញុំអាចទួយវ័ននឹងបានតែហើយបងប្អូនបងប្អូនគ្នាពេលដែរបងប្អូនមើលវីដេអូនឹងហ្នឹងហើយបងប្អូនប្រកាសជាអាចធ្វើបានហើយខ្ញុំតន ೀಯ ថាបងប្អូនធ្វើបានហើយបើមិនចេះបងប្អូនមានចម្ងល់អីបន្ថ អាក្រងវីដេអូនឹងបានខ្ញុំនឹងព្យាយាមឆ្លើយតបបងប្អូនបងប្អូនគ្នាហើយឬក៏ឆាតទៅកាន់ Facebook Page OPST ក៏បានដូចគ្នាដែរដើម្បីសួរនាំហើយចំពោះក្នុងការពិធីហ្នឹងភាគចំណើគឺអស័យមានបញ្ហាក្នុងការទិញឥវ៉ាន់គឺបញ្ហាជាមួយនឹងការទិញឥវ៉ាន់របស់បងប្អូនទាំងគ្នាខ្ញុំគិតថាអញ្ចឹងណងឯងបងប្អូនទាំងគ្នាយើងចាំជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលាបងប្អូនទាំងគ្នា